ចៅសង្កាត់រងទី1នៃក្រុងប៉ោយប៉ែតបានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមថែរក្សារង្វង់មាត់ច្រកអន្តរជាតិប៉ោយប៉ែតទាំងអស់គ្នាដើម្បីមុខមាត់របស់ប្រទេសជាតិលោកអង្គគីហេងចៅសង្កាត់រងទី1សង្កាត់ប៉ោយប៉ែតក្នុងឱកាសចុះនាំយកសម្ភារៈនិងកម្លាំងជាងទៅធ្វើការជួសជុលកែលម្អរង្វង់មូលអន្តរជាតិប៉ោយប៉ែតកាលពីរសៀលថ្ងៃទី4ខែសីហាម្សិលមិញបានអំពាវនាវឲ្យពលរដ្ឋគ្រប់គ្នាចូលរួមថែរក្សារង្វង់មាត់ច្រកទ្វារអន្តរជាតិប៉ោយប៉ែតទាំងអស់គ្នាដើម្បីមុខមាត់ជាតិសូមបញ្ជាក់ថាសួនរង្វង់មូលប៉ោយប៉ែតត្រូវបានរៀបចំឡើងដោយកម្លាំងសាមគ្គីរបស់យុវជនក្រុងប៉ោយប៉ែតក្នុងកិច្ចការសង្គមចំណាយថវិកាសាងសង់ដោយលោកងៅមេងជ្រួនអភិបាលនៃគណៈអភិបាលក្រុងប៉ោយប៉ែតក្រោយពីសួននេះស្ថាបនារួចឃើញថាបានលើកមុខលើកមាត់និងសោភ័ណភាពក្រុងបានមួយកម្រិតថែមទៀតផងបណ្ដាដោយខ្វះការចូលរួមថែរក្សាពីគ្រប់ស្រទាប់មហាជននិងសមាជិកពាក់ព័ន្ធនៅទីនោះសួននេះគឺបានបាត់បង់សម្រាប់ទៅវិញទៅប្រសៀលថ្ងៃម្សិលមិញនេះលោកអង្គគីហេងចៅសង្កាត់រងទី1សង្កាត់ប៉ោយប៉ែតបានឧបត្ថម្ភជាដៃនិងជាងដល់ក្រុមយុវជនធ្វើការជួសជុលកែលម្អរង្វង់មូលអន្តរជាតិប៉ោយប៉ែតឲ្យមានសោភ័ណភាពសម្រាប់ទទួលភ្ញៀវទេសចរក្នុងនោះដែរក្រុមការងារយុវជនក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋអាជីវករពាណិជ្ជករនិងកម្លាំងមានសមត្ថកិច្ចទាំងអស់មេត្តាចូលរួមថែរក្សាទ្រព្យសម្បត្តិសាធារណៈនិងកុំចោលសំរាមតាមទីសាធារណៈដើម្បីមុខមាត់ជាតិយើងទាំងអស់គ្នា